ជំន ्रिय បសុប្រចាំមិត្តស្វគមស្ដាប់នាងខ្ញុំបតានិទានជួនរឿងឯកសហរេត្រីឬ1000មួយយុបទៀតលើកមុននាងខ្ញុំបាននិទានជួនដល់អក្យមហាសេនារបស់ស្ដេចត្រៃម ण्य ដែលជាមនុស្សប្រសពธ์ខាងប្រព្រឹត្តអំពើអាក្រក់គ្រប់យ៉ាងឃើញស្ដេចជាម្ចាស់ខ្លួនប្រទានរង្វាន់ដល់ពេទ្យដូបបានដែលជួយព្យាបាលព្រះរោគអាចជាសស្បើយក៏កាត់សក្តិជាចរណែនហើយមានបំណងនឹងទូលបខុសឲ្យពេទ្យដូបបានចឹង តែមុនដបងស្ដាច់ទ្រង់មិនសពរហារតីនឹងសម្ដីរបស់អគ្គមហាសេនានេះទ្រង់ថែមទាំងមានព្រះសាវនីពីរឿងមហាមាតម្នាក់បានទូលដាស់ស្ដេចជាម្ចាស់ខ្លួនដែលមានទេពីចុងកំឲ្យសម្រាប់ព្រះរាជាបតីអគ្គមហេសីតែដើមកពីស្ដេចអង្គនេះជាតាមពីបកាច់នៃទេពីចុងក៏ឲ្យនាមព្រះរាជាបតីទៅប្រហាជីវិតក្នុងគ្រានោះមហាមាតរបស់ស្ដេចអង្គនេះបានទូលទាស់ថាកំឲ្យធ្វើដូចឆ្នាំ ក្រែងកើតវពតិសារីស្ដាយទៅថ្ងៃក្រោយទើបនាំរឿងមួយមកនិទានរឿងបុរសម្នាក់នឹងสัตว์សីមួយមានបុរសម្នាក់មានភរជាប្រកបដោយរូបល្អប្របៃបុរសនោះស្រឡាញ់ភរជាខ្លួនហួសប្រមាណម្ល៉េះទៅណាស់ឲ្យឃ្លាតឆ្ងាយមួយវេលាទីថ្ងៃមួយមានធរៈទៅស្រុកឆ្ងាយនឹងខានមិនបានបុរសនោះក៏យ িত্র ាទៅកាន់កន្លែងនោះបាក់សីហើយទិញสัตว์សីមួយយកមក អស្ទឹកនោះមិនក្រាន់តែជានិយាយភាសាមនុស្សថែមទាំងមានប្រាညာវៀងវៃចេះចាំរឿងរ៉ាវផ្សេងៗដែលបានដឹងបានឮនោះផងបុរសនោះយកសេះទៅដាក់ក្នុងទ្រុងហើយនិយាយនឹងភរិយាខ្លួនឲ្យយកទៅដាក់ទុកក្នុងបន្ទប់ថែរក្សាឲ្យស្រួលល្អក្នុងពេលដែលខ្លួនមានដំណើរទៅនោះផ្ដាំស្រេចហើយកដៅចែងទៅ វេលាដែលត្រឡប់មកដល់ផ្ទះវិញចូលទៅពិចារណាសូសេកនោះអំពីហេតុភេទដែលកើតឡើងក្នុងគ្រាដែលខ្លួនមិននៅសត្វសេកឆ្លៃប្រាប់អកិច្ចការដែលនាំឲ្យស្វាមីស្ដីបតូជាតំនឹងដល់ភរិយានាងនោះកឹកស្មានថាមានទាសីណាមួយក្នុងផ្ទះលួចប្រាប់រឿងរ៉ាវនេះកឃើញស្បត់ស្មែឲប្តីថាខ្លួនមានចិត្តស្លូតត្រង់អត់មានលិង្គប្រែប្រួលទេ វេលាក្រោយមកនាងនោះបានដឹងថារឿងរ៉ាវទាំងប្រមាណបៃត៍ពិសັດសេកនិយាយប្រាប់ស្วามីខ្លួនលុះដឹងដូច្នោះហើយក៏កើតតែក្នុងចិត្តរោគឧបាយនិងបបัดសក្តិសង្ស័យរបស់ស្วามីខ្លួនផងនិងញャងសេកនោះឲ្យវិនិច្ឆ័យផងត្រេះរីมันទាន់បានប្រមាណឃើញឧបាយដោយមានខាត់ក្រៅថ្ងៃមួយស្วามីមានដំណើរទៅឆ្ងាយកំណត់មួយថ្ងៃយប់នោះ នាងប្រាលទាសីម្នេអោយយករหัสទៅរវីនៅកណ្ដាលទ្រុងសីតាសីម្នេទៀតអោយយកទឹកទៅសាពីលើដំលទ្រុងធ្វើដូចជាភ្លៀងឯទាសីម្នេទៀតអោយយកកញ្ចក់ទៅឆ្លោះបង់ចាំងដៅពលឺទៀនឆ្លោះពីខាងឆ្វេងម្ដងពីខាងស្ដាំម្ដងរីឯប่าวប្រៀបទាំងប្រមាណនោះក៏ទៅធ្វើតាមមុខងារតែរៀងខ្លួនតាំងពីក្បាលប្រលប់លុះដល់ជប់ជ្រៅเติបឈុកវេលាថ្ងៃស្អាតឡើង ប្តីត្រឡប់មកវិញក៏ទៅពិចារណាសួរសេកទៀតអំពីហេតុកើតឡើងក្នុងផ្ទះអាសេកតង្វិញថាអោម្ចាស់ខ្ញុំអើយក្នុងវេលាយប់មិញនេះរទេះកើភ្លៀងធ្វើទុកខ្ញុំទៅផ្ទឹះខ្ញុំមានសក្តីលំបាកឥតឧបមាបុរณនុបានដឹងប្រកាសថាក្នុងវេលាយប់មិញអត់មានភ្លៀងកើសោះនៅវេលាដែលបានឮសេកនិយាយប្រាប់ដូច្នោះក៏គិតថាសេកនិយាយពាក្យកុហក ដូចជាပြាកដែលប្រាប់អំពីកិរិយាមីយាតភរជាខ្លួនក াল ពីមុនកសិតតែជាပြាកពុលបកាច់ជាပြាកក៏ហក់មិនពិតទៅអស់ដែរកិត្តដូចណេះហើយក៏ទៀងយុកសេកពីត្រង់បោកខ្ទប់ទៅលើដីអន្តរាយជីវិតក្នុងគ្រានោះទៅនោះដល់ថ្ងៃក្រោយមកទៅបានដឹងហេតុជាប្រកាសអំពីអ្នកចិត្តខាងថាសัตว์សេកនោះมันបានពុលပြាកក៏ហក់បកាច់កិរិយាមីយាតភរជាខ្លួនតិ បុរោះម្ចាស់សេយ៍ដឹងហើយកើបសេចក្តីសោកស្ដាយស័តបាទសិមមេហាមីព្រោះខ្លួនបានពិគិតចាវដៃអតិចារណាវេលាដែលទ្រង់បានសាសัพท์រឿងប្រាំអក្សេណប្តីដូច្នោះហើយស្នាច់ក៏មានព្រះបន្ទូលតតទៅទៀតថាមនាលអក្យមហាសេនាខ្លួនឯងនេះច្បាស់ជាមានសេចក្តីចរណៃនឹងឫសជាដតពេដូបាន់ដែលជាមនុស្សសច្ចរិតឥតធ្វើអំពើអក្រអៅអ្វីដល់ឯងសោះ មកដេចក្អាយមកពុលបកាច់អាយអាញ់សំឡាប់វាដូចនេះអាញ់នេះស្ដាប់ពាក្យអាយឯណាបានព្រោះអាញ់ខ្លាចមានសក្តិស្ដាយទៅឯក្រៅដូចយ៉ាងបរោះសំឡាប់សេចនោះអាយឯអក្យមហាសេនាបានប្រាថ្នាចង់ឲ្យពេតឌុបបានបានសក្តិអន្តរាយណាស់ក៏ខំចេះចេះរោគរឿងទូលតបទៅទៀតថាបើប៉ិតប្រការណាជាម្ចាស់ស៊ូមព្រះអង្គជ្រាបថាជីវិតស័ក្តិសិទ្ធដែលបាត់បង់ទៅនោះມັນជាថ្លៃថ្លាប៉ុណ្ណាទេ ទុលប្របគំជាខ្ញុំស្មានថាបុរសជាម្ចាស់សัตว์នោះក៏មិនបានសោកស្ដាយជាយូរអង្វែងដែរដូចជាព្រះអង្គក៏មិនគួរនឹងស្ដាយថាក្រែងពេតនោះជាមនុស្សនេរតុះតើសិក្ដីដែលថាពេតនេះមានប្រាថ្នានឹងធ្វើជីវិតព្រះអង្គឲ្យអន្តរាយនៅមិនទាន់ធួនលមោមនឹងបំបត្តិជីវិតវីឬចំណែកទុលប្របគំជាខ្ញុំយល់ថាកិច្ចការដែលឫសាអង្ព្រះមហាក្សត្រនីមួយៗឲ្យបានសក្ដូល គំឲ្យមានសត្រូវណាមកបៀតបៀនបាននោះគូនាស់ទៅយកហេតុដែលនាំឲ្យមន្ទិលសងសាយបតិបទួចមកទុកជាការពិតការမှန်បានគឺថាសូវសម្រាប់មនុស្សឥតទុះជាជាងសក្កូនមនុស្សមានទុះបើពិតប្រការណាល័យពិសេសរឿងដែលទូលព្រះបង្គំជាខ្ញុំនាំមកក្រាបទូលនេះមិនមែនជារឿងមិនពិតទេគ្រូពេទ្យដូបាន់នេះប្រងនឹងប្រហាជីវិតព្រះអង្គដោយជាស្ដိုင်းណាស់ ទុលប្របគុំជាខ្ញុំមិនមែនคล้ายបកាច់ដៃសិក្តីចរណែនឈ្នានីទីគឺទុលដៃត្រង់ព្រោះចង់ឲ្យគង់ជីវិតប្រអងតទៅមុខប្រសិនបបពីតុលប្របគុំជាខ្ញុំដូចជាស្ដេចមួយអង្គផ្ដំទាមហាមាតម្នាក់ក្នុងរឿងដែលមានពីបុរាណមកគ្រានោះស្ដេចក្រិច្ចត្រាស់សួរទៅវិញថាចុះមហាមាតក្នុងរឿងនោះមានប្រព្រឹត្តដោយមិនដិច្ចក៏បានជាត្រូវទុនដកម្មអក្យមហាសេនាទុលថា សូមព្រះអង្គទ្រង់ព្រះសណ្ដាប់ចោះទូលព្រះបគំជាខ្ញុំនឹងងាមរឿងមោនិទៀនថ្វាយរឿងមហាមាត្រើទុនតកម្មក្នុងកាលជាយូអង្វាយមហៅនោះមានស្ដេចមួយអង្គមានរាជបុត្រាមួយអង្គដែលចាប់ព្រះរាជជាហរតីខាងប្រពីតប្រៃបោបបាញ់សត្វមរឹកទីមរគាជាទីបផាត់មានថ្ងៃមួយព្រះវរាជជាបិនតាទ្រង់អនុញ្ញាតឲ្យព្រះរាជកុមារនោះតែលើកសត្វលิงក្នុងព្រៃ ហើយຈັດមហាមាតឲ្យទៅជាមួយ១3មើលការខោចត្រូវផងក្នុងថ្ងៃនោះទីបងអល់ស័ពប្រាំមួយមកឈ្មោះប្រភាក់ព្រះរាជកុមារព្រះរាជកុមារក៏ផែឡើងសេះដេញស្លានតាមទៅដែលស្មានថាមហាមាតជាប់តាមប្រកັດពីខាងក្រៅហើយក៏ដេញតាមឆ្ងាយទៅឆ្ងាយទៅដរាបលុះដល់ដងផ្លូវតើបឈប់ងាករោគមើលមហាមាតមិនឃើញក៏ចង់ត្រឡប់មកក្រៅវិញ ប៉ុន្តែវង្វេងរោគផ្លូវមិនឃើញចេះតែបោះចេះពីពេញទៅក្នុងប្រៃມັນប្រកັດជាសម្ដៅទៅទីតំបន់ណាទីក្រៅនោះយូបន្តិចស្រាប់តែប្រទះនឹងស្ត្រីម្នាក់រូបរាងល្អប្របៃគូកបបីស្នេហាឈោយំខ្សឹកខ្សួននៅក្បែរផ្លូវនោះព្រះរាជកុមារក៏ទាញបកហិរសេះឈប់ដង្ហឹងទៅស្ត្រីនោះថាជាកូនចៅអ្នកណាហេតុអ្វីក៏មកនៅឯកាក្នុងកណ្ដាលអរញ្ញរួចសួរនាងថា តើចង់ឲ្យទ្រង់ជួយសក្កោះដែរឬទេឯស្ត្រីនោះឆ្លើយថាខ្លួនខ្ញុំជាបត្រីស្ដេចមួយអង្គក្នុងឥណ្ឌាប្រទេសហេតុតែខ្ញុំមកនៅតែម្នាក់ឯងក្នុងប្រទេសនេះព្រោះមានកាលមួយថ្ងៃខ្ញុំជិះសេះលេងខ្ញុំងងុយងោកលឺក្នុងសេះហើយក៏ធ្លាក់ចុះសេះនោះរួចបាត់តើມັນដឹងជាគេទៅទិសណា ទ្រង់ព្រះសੰដាមដូច្នោះហើយព្រះរាជកុមារមានសេចក្តីអាណិតនាងនោះឥតឧបមាទើបប្រាប់ទៅនាងថាឲ្យឡើងជិះជាមួយហើយដាក់ឲ្យអង្គុយពីខាងមុខនាងក៏ព្រមទទួលលោកបោសេះទៅដល់ក្បែរផ្ទំមួយនាងអវាសសម្ចុះទៅដីព្រោះមានកិច្ចបតិចព្រះរាជកុមារព្រមប្រឈប់សេះឲ្យនាងនោះចុះហើយទ្រង់ក៏ចុះទៅក្រៅដែរដឹកទាំងសេះដើរជុលទៅប្រាប់ផ្ទំនោះផង ជាយើងរកគ្នាពិចារណាមើលតើព្រះរាជកុមារនោះមានសេចក្តីផិតផ័យតក្မာក្នុងព្រះអង្គដូចម្ល៉េះនៅវេលាដែលបានលឺស្ត្រីនោះនិយាយពីក្នុងផ្ទៅមកថាណៃកូនចៅអើយជួយឯងទាំងអស់គ្នាសំអាតចិត្តចោះបបិតអញនាំមនុស្សម្នេញធាត់ហើយយ៉ាងស្អាតមកអើយហើយមានសំលេងជាច្រើនឆ្លើយឡើងថា អ្នកម្ដាយមនុស្សនោះនៅឯណាយើងទាំងអស់គ្នាអ្នកស៊ីឥលូវឲ្យបានឆ្ងាញ់ក្នុងគ្រានេះម្ដងព្រះរាជគុមារបានឮដូច្នេះហើយក៏គិតឃើញថាសក្តិដ៏អន្តរាយនៅមកដល់ព្រះអង្គមិនខានទើបទ្រង់ជ្រាបថាស្ត្រីដែលคล้ายជាបត្រីស្ដេចមួយអង្គក្នុងឥណ្ឌាប្រទេសគឺជាយក្ខណីប្រពន្ធយ័ប្រិយក្នុងដំបាននោះវាតែងតែធ្វើកលមិជា១រយយ៉ាង ដើម្បីនឹងបល្លែងអ្នកដំណើរទាំងប៉ុន្មានដែលទៅទីនេះព្រះរាជកុមារផិតភ័យមេហាមីក៏ប្រវាឡើងពីជីជាប្រញាប់ឯស្រ្តីខ្លាញ់ចេញពីក្នុងផ្ទូមៅក្នុងវេលានោះឃើញថាมันបានសម្ដែងដោយប្រាថ្នាក៏មានវិជាថាអ្នកឯងខ្លាញ់អីខ្លួនអ្នកជាអវ័យហើយអ្នកមកក្នុងទីនេះប្រាថ្នារោគអវ័យព្រះរាជកុមារតបថាអញវវ័យភ្លើងហើយ អញរោគផ្លូវនឹងត្រឡប់ទៅនគរវិញនាងយកគណីឆ្លើយថាបញ្ញៈបងវិញផ្លូវត្រូវអញ្ញៈសពះវោបបែកបន្ធព្រះព្រះនិជូលដាស់ទុកអ្នកមិនខានព្រះរាជគុមាកងងើយឡើងទៅលើហើយតាំងប្រកាសថាបបិទ្ធព្រះម្ចាស់ខ្ញុំអើយសូមព្រះអង្គបើកទើបជាខោចំពោះមកខ្ញុំផងហើយមិត្តាសត្រូវខ្ញុំឲ្យរួចពីសត្រូវនេះវេលាដែលព្រះរាជគុមាបលឺនៅ ਵਿਚ ារដូច្នោះ និងយៈគណីកាជុលទៅក្នុងផ្ទ ோம் វិញទៅឯព្រះរាជាកុមារបបផៃសេះរត់ចេញជាប្រញាប់សំណាំងល្អជួនជារោគផ្លូវខើញបានវិលត្រឡប់មកដល់នគរវិញហើយចូលទូលព្រះវរាជបិតាថ្លែងអំពីឧបតេហេតដែលបដាលមកពីសក្តិដីឆ្វេះនៃមហាមាត់គ្រានោះមហាខ្សត្រទ្រង់ប្រាពឭតនឹងមហាមាត់ក៏ត្រាស់បង្គាប់ឲ្យយកទៅប្រហាជីវិតបังទៅនិយាយដល់ត្រង់កន្លែងនេះ អក្យមហាសនាស្ដាច់ក្រិចទូលទៅស្ដាច់ថាបបិទ្ធប្រករណាជាម្ចាស់ឥឡូវនេះទូលប្រាបង្គំត្រឡប់មកប្ររូបទូលអអំពីរឿងប៉ែតដូចបានវិញអែប៉ែតនេះបើប្រអង្គមន្ទ្រងប្រយ័ត្នទីនៅតែទុកព្រះហារតីលើវាប្រអង្គប្រកັດជានឹងឆ្លោះការធម៌មិនខាងទូលប្រាបង្គំបាននឹងច្បាស់ថាខ្លួនវាជាបំរើរបស់ប្រចាំមិត្តដែលចាត់ឲ្យខ្លាញ់ខ្លួនបឡំមក ដើម្បីនេះធ្វើសក្តិអន្តរាយដល់ជីវិតព្រះអង្គ។តែទ្រងមានប្រាបន្ទូលថាវាបានកែប្ររូបអាចសាសជានោះក៏មិនហើយតែថានៅទុកចិត្តលឺឆ្នាំនោះអេណាបាននឹងថាវាគ្រាន់តែធ្វើឲ្យសាសតែខាងក្រៅមួយវេលាសិនក៏ថាបាន។ហើយមួយយ៉ាងវិច្ទៀតអ្នកអេណានឹងអាចដឹងច្បាស់ថាឆ្នាំនេះមិនបដាលឡើងជាពឹសពុលទៅថ្ងៃក្រោយ។ អស្មេចក្រឹកដែលមានបញ្ញាតិចມັນបានយល់នៅសក្តិឫស្យានៃអក្យមហាសេនាក៏មានព្រះហរិត័យតូនតាមមិននៅរឿងដូចគណិតដើមទៅមានព្រះបន្ទូលតបទៅថាមនាលអក្យមហាសេនាអឯងថាទាំងប្រមាណនេះពេញជាត្រូវណាស់ច្បាស់ជាវាប្រាថ្នាមកនឹងប្រហាជីវិតអញមែនហើយវានៅសម្រាប់អញបានដងងាយដែលអំណាចឋានវីដូច្នេះត្រូវតែប្រយ័ត្នវីអមែនតែន អាយមហាមាត់ទជរិតលោកឃើញស្ដេចភ័នភៀងតាមដូច្នោះហើយក៏ទូលតតទៅទៀតថាបើពិតប្រការណាជាមច្ចឯកិច្ចយ៉ាងសំខាន់ដើម្បីឲ្យព្រះអង្គសម្បានជាសក្តតទៅកុំឲ្យមានបរំអ្វីនោះឃើញតែចាំទៅហៅខ្លួនពេទ្យដូបាន់មកឥឡូវនេះហើយកាត់ក្បាលវៀចចេញមួយរូបិដ្ឋវេលាវាមកដល់រៀននោះស្ដេចឆ្លើយវិញថាមិនហើយអាយស្ដេចត្រូវណាស់គូតែសម្រាប់វៀចឲ្យហើយទឹកបានសក់ស្រួល មានប្រាប់បន្ទូលតែប៉ុណ្ណេះក៏ត្រាស់ហៅអាមាត្យម្នាក់ឲ្យទៅហៅខ្លួនពេតដូបាន់ឲ្យចូលមកដល់រោសរន់ឯពេតដូបាន់មិនបានដឹងជាស្ដេចមានធរេអវ័យក៏រលះរលាំងស្ទុះរត់ទៅក្នុងព្រះរាជវាំងមณีមនីចូលថ្វាយបង្គំតើបស្ដេចមានព្រះរាជអង្គការថាមន្ទាលពេតដូបាន់អាញ់ដឹងរិទ្ធីដែលអញឲ្យហៅមកនេះពេតទូតតបថាសូមទ្រង់ព្រះមេត្តាប្រោស ទុលប្រះបគុំគ្មានដឹងការអ្វីទីរួងចាំតែប្រការណាល្័យពិសេសមានព្រះបទុលប្រាប់ស្ដេចឆ្លើយថាអញហើយឯងមកដើម្បីនឹងជៀសឲ្យផុតពីឯងគឺយកឯងទៅប្រហាជីវិតចោលយើងមិនអាយកអ្នកណានីពីសេចក្តីឆ្ងល់របស់ពេទ្យដូចម្តេចឡើយនៅវេលាដែលបានឮព្រះរាជ decre តម្រាស់ថាប្រហាជីវិតខ្លួននោះពេទ្យដូបាន់ក៏ក្រាបទូលទៅវិញថាបោះបិទ្ធប្រការណាជាមច្ចា ទូលព្រះបគំបានប្រព្រឹត្តខអ្វីនៅព្រះអង្គបានជិះទ្រង់ប្រាស់ពីរោធដល់ទៅបំបត្តិជីវិតទូលព្រះបគំជាខ្ញុំដូច្នោះស្ដេចប្រាប់ថាអញបានដឹងប្រកាសថាឯងនេះជាបម្រើរបស់ខ្ញុំអឯងមកក្នុងទីនេះប្រ th ាមកសម្រាប់អញតែប៉ុណ្ណោះហើយក្នុងវេលានេះអញត្រូវការសម្រាប់ឯងឲ្យហើយមានព្រះបន្ទូលតែប៉ុណ្ណេះក៏ត្រាស់បង្គាប់ទៅព្រះចាឃគិតថា ចို့អែងយកខ្លួនវាទៅសម្រាប់ចោលទៅព្រោះវិជូលមកនៅក្នុងទីនេះប្រាថ្នានឹងបបាក់ជីវិតអញលុះបានឮប្រាសតម្ការដូច្នេះហើយពេតក៏ពិចារណាក្នុងចិត្តថាអាយសក្តិដីរាប់អាននឹងគុណបំណាច់ទាំងប៉ុន្មានដែលស្ដេចបានធ្វើដល់ខ្លួនអញនោះហើយជាមេបណ្ដាលឲ្យមានខ្មាំងសត្រូវរីឯស្ដេចមានប្រាជ្ញាស្មារតីអាប់អោនទន្ទាប ក៏ជឿតាមពីពុលបកាច់ដោយអច្ឆាឈ្នាននេះនៅក្នុងខ្មាំងស្រត្រូវនោះឯងពេតដុបបាននឹកស្ដាយការដែលបានមើលរោគស្ដាច់ឲជាទឹកយកសក្តីក្រាស់ទូលថាបោះបិតប្រករណាជាមច្ឆជីវិតលើដបងសូមព្រះអង្គទុកជីវិតឲ្យទូលព្រះបគមនៅរស់តតទៅចោះបើព្រះអង្គស្ដោះដល់ទូលព្រះបគមព្រះជាមច្ឆនឹងចម្រើនប្រជជនព្រះអង្គឲវែងតតទៅដែរ សុមព្រះអង្គគង់ប្រហាជីវិតទូលប្របង្គំជាខ្ញុំក្រៃព្រះជាម្ចាស់លោកបដន្តីព្រះអង្គវិញតានិស័តនីយមកដល់ត្រង់នេះក៏ឈប់ហើយបាយទៅនិជិយនិងអរិយថាមនាលអរិយឯងឃើញឫទីរឿងពេតដូបាន់នៅស្ដាច់ក្រိတ်នោះដូចជារឿងឯងនិងអញអបាញ់មិញនេះហើយតានិស័តនីយទៅទៀតថា ឯស្មេចត្រេចដែលពេតដូបបាននិយាយអង្វរយកប្រណីមព្រះមោជាប្រធានក៏មិនបានព្រមតាមសេចក្តីអង្វរនោះឡើយហើយឆ្លើយទៅវិញដោយពីអសរោះថាទេទេត្រូវតែអញប្រហារជីវិតឯងដោយដាច់ខាតព្រោះឯងអាចនឹងសម្រាប់អញបានតែងាយជាងការដែលឯងធ្វើឲ្យអញជាโรคឃ្លងនោះពេតតជោជលនេតសស្រៈក្នុងគ្រានោះ ហើយពុលតូន្ងគូសង្វែងអតិជាអំពីដំណ័យអក្រក់នៃការដ៏ប្រសើរដែលខ្លួនបានធ្វើថ្លៃស្ដេចហើយក៏ប្រងខ្លួននឹងទទួលប្រះរាជជាអញ្ញាក្នុងទីនោះអេពេជ្ជគៀតក៏យកសម្ពុតចាងរំបတ်ផ្នែកហើយចាងដៃបាត់គ្នាទៅក្រៅចាប់ហូតដាវចែងពីស្រោមនឹងពិឃាតតាមប្រះរាជជាតម្រាស់សពមុខមន្ត្រីដែលជួបជុំក្នុងទីនោះមានចិត្តអសូរខ្លោចផ្សាដល់ពេតដូបាន់ជាទីបំផុត ទិព្វសម្អង្វរស្ដេចអលឹកទូសចេញហើយបច្ចៈថាប៉ែតនេះជាមនុស្សស្លុតត្រង់មិនមែនជាមនុស្សមានទូសក្បတ်អ្វីទេព្រោះតែក្នុងគ្រានោះស្ដេចទ្រង់មានញាមុតប្រមលើកតាមពាក្យសំឡ ாய் ហើយមានព្រះបន្ទូលដាក់ទងន់ត្រាតែលែងហ៊ានទូលសម្អវ័យជាថ្មីទៀតបានឯប៉ែតដឹងបានអង្គយិលត់ចង្គងផ្នែករំចិត្តបំរងនឹងទទួលស្លាប់តែខំឆ្លៀតទូលអង្វរម្ដងទៀតថាបបិទ្ធប្រករណាជាម្ចាស់ បាទព្រះអង្គពុំទ្រង់អនុញ្ញាតឲ្យទូលព្រះបគំនៅរស់ដាច់ខាតដូច្នេះហើយទូលព្រះបគំជាខ្ញុំសូមអង្វរឲ្យបាននៅរស់តែមួយពេលសិនដើម្បីទៅរឺសទីកន្លែងអគេធ្វើមុងនៅទៅលៀផ្ដាយផ្ដំដបគ្រួសារឯផ្ទះហើយបរិច្ចាក់ទ្រពធ្វើជាទៀតរួចប្រគល់សៀវភៅក្បួនខ្នាតទាំងប្រមាណដល់មនុស្សណាដែលអាចនឹងរៀនសូត្រទៅទៀតបានបណ្ដាសៀវភៅទាំងនោះ មានសិភៅមួយដែលទូលប្រាប់បគំជាខ្ញុំចង់ថ្វាយព្រះអង្គសិភៅនោះជាក្បួនដ៏ពិសេសគួរថ្វាយទុកជាព្រះរាជជ្របតតទៅស្ដេចត្រាស់សួរថាសិភៅនោះមានសំដែងពីរឿងអអ្វីក៏បានជាឯងអួតថាចំណានពេកណាស់ពេតទូលតបថាឯសិភៅនោះមានកតរាក្បួនតម្រាជាច្រើនយ៉ាងល្អផ្លៃផ្លែកដែលត្រកាលជាងគេនោះ គឺថាកាលណាគេកាត់ក្បាលទូលប្រះបគមជាខ្ញុំទៅហើយបើប្រអងបើសិភៅនេះទៅដល់ត្រឹមសលឹកទី6ហើយត្រង់ទស្សនាកានៅบทទាត់ទី3នៃទពួរខាងឆ្វេងព្រះហ័សក្បាលទូលប្រះបគមជាខ្ញុំអាចនឹងឆ្លៃទូលបានគ្រប់ពីយដែលប្រអងទ្រង់សួរមហាខ្សត្រដោយអំណាចចង្ឃើញរឿងរ៉ាវយ៉ាងប្លែកនោះក៏អនុញ្ញាតទុកឲ្យបែកនៅរសក្នុងថ្ងៃនោះចាំសម្រាប់ដល់ថ្ងៃស្អែកវិញ ហើយបើអាចបែកវិលទៅលំនៅឋានវិញមានក្រុមនគរបាលបណ្ដើដដាត់ជាប់ទៅផងលោកបានទៅដល់ផ្ទះពេតឌូបាន់ក៏ຈັດចាយកាងារគ្រប់ជាពូកជាស្រេចតាមដែលកត់ទុករីដំណឹងនៃក្បាលចាស់និយាយនេះក៏ផ្សាយទូទៅក្នុងព្រះនគរសពមុខមន្ត្រីទាំងប៉ុន្មានបានទៅជួបជុំនៅទីចង់ព្រះរោងក្នុងវេលាព្រឹកដែលធ្វើក្បត់នោះដើម្បីជាកសិននៃហេតុដ៏ប្លែកមិនដែលឃើញនោះផងក្រៅនោះមួយស្របាក់ លិខិតពេតដូប៉ាន់ដាជុលម៉ៅដរាបដល់រាជបលាំងកាន់ទាំងសិភៅធំមួយនៅដៃផងរួយបកបកអាយុអាងទឹកមួយម៉ៅដបកលក្នុងទីនោះហើយយកស្រោមសិភៅទៅលៀត្រដាងក្រោកមាត់អាងទៅប្វាយសិភៅទៅស្ដាច់ដោយវិជាថាបបិទ្ធខ្សັບថ្លៃប្រសើរអើយសូមព្រះអង្គទទួលយកសិភៅនេះកាលណាគេកាត់ក្បាលទូលព្រះបគមហើយ សូមព្រះអង្គត្រាស់បង្គាប់ឲ្យគេលើកក្បាលដាក់មកលើស្រ ाम សិភៅនៅមាត់អាងនេះលុះលើកក្បាលដាក់មកស្រាច់ហើយឈៀមកចុកហោដែររួចហើយសូមឲ្យព្រះអង្គបางសិភៅនេះដណ្ដឹងទៅក្បាលទូលព្រះបគមក្បាលនោះអាចនឹងឆ្លើយត្វាយគ្រប់ប្រការបានតាមសេចក្តីដែលព្រះអង្គទ្រង់សួរប៉ុន្តែក្នុងករណីនេះទូលព្រះបគមសូមអង្វរតាងប្រនាមព្រះជាម្ចាស់ សូមឲ្យព្រះអង្គឬពិចារណាជាថ្មីព្រោះខ្លួនទូលព្រះបគំជាខ្ញុំនេះជាមនុស្សសច្ជ្រិតដ៏ពិតស្ដេចទ្រង់ត្រាស់តបថាសេចក្តីអង្វររបស់ឯងឥតប្រយោជន៍ទីត្រូវតែឲ្យស្លាប់នៅទីនេះខានមកបានដើម្បីឲ្យអញបានស្ដាប់កบาลឯងនិយាយមានព្រះបន្ទូលតែព្រះណេះក៏ទទួលយូសេផឹវពីដាច់បែតទៅ ទឹកត្រាស់បកបោបដល់ពជាឃាតសម្រាប់ទឹកក្នុងពេលនោះឯងកបាលដែលកាត់ដាច់ក៏ធ្លាក់ចុះទៅក្នុងអាងនោះលុះលើកឡើងដល់កលិស្រោមសិភៅឈាមក៏បាត់ហូរព្រៀមហើយបោកភ្នែកឡើងជាទីអស្ចារ្យប្រកបដល់ស្ដេចនឹងមេត្រីទាំងអស់មិនបោកភ្នែកថែមទូលទៅស្ដេចទៀតថាសូមឲ្យព្រះអង្គបោកសិភៅក្បួននេះទៅស្ដេចក៏ចាប់សិភៅមកបางតាម លោកបើកទៅឃើញអាយស្លឹកដើមជាប់ដិតទៅនឹងស្លឹកបត់តបដើម្បីនឹងបើកឲ្យបានស្រួលទ្រងយកមធ្យមព្រះខ័ន្ធទៅផ្តាត់នឹងអណ្ដាតហើយចេះតែធ្វើដូចនេះដល់រាប់ដល់ស្លឹកទី6ប៉ុន្តែមិនឃើញមានសសីអសោអ្វីក្នុងនោះសោះទៅមានព្រះតម្រាស់សួរទៅក្បាលនោះថាណែប៉ែតហេតុអ្វីក៏មិនឃើញមានអសោមួយតួសោះក្បាលនោះឆ្លាតទូលទៅវិញថា សោមអព្រះអង្គបើកពីបីសលឹកទៀតទៅដល់ស្ដាច់កាជេះតែបើកតតទៅយកមករៀបប្រហោះប្តិតទឹកមាត់ដរ៉ាប់លោកដាល់ឆ្នាំពុលដែលជាប់នឹងគ្របសលឹកសិភ័យជ្រួតជ្រាបស្បទៅក៏បណ្ដាជាញប់ញ័រស្អប់ស្បៀងกายហើយវិលត្រឡប់ចាក់ធ្លាក់ពីលើបលាំងចុះទៅខាងក្រោមក្នុងឋានៈនោះឯងអែប៉ែតដូបាន់ ឬបើថាអាចមគឺកបាលនៃប៉ែតនោះបានឃើញឋានពលជ្រួតជ្រាបដូចនោះហើយឃើញថាស្ដាច់និងរសនៅបានតែបតិចទៀតក៏ស្ដៃពូឡើងថាស្ដាច់ពីលកំណាច់ស្ដាច់ត្រុសសិលនេះហើយឬដែលរំលោភដែលអំណាចអិតពិចារណាធ្វើបាបដល់មនុស្សអិតខុសបាមជ្ឈប់ក៏យូគង់តែព្រះជាម្ចាស់លោកធ្វើទន្តកម្មខ្ចាល់ដល់សក្តិអយុធធ ᱣ ា នឹងសក្តិដីកាយសហើខូខើអត់បាត់វិញលោកកបាលនិយាយផាត់ពាក្យបណេះទៅស្ដេចក៏ផាត់ដង្ហើមត្រឹមនោះឯកបាលក៏ផាត់ជីវិតអាយដលគ្រានោះដែរតើរឿងបន្តមកយ៉ាងណាដែរសូមស្ដាប់នាងខ្ញុំនិទានជូននៅភ ieck ក្រៅទៀតសូមអរគុណ